Tốt KPO, phái chân phí tí công máy, Long Beach, Rock, California, nơi xã Hạ Lạc, America. ជាប្រតិភិទ្ធនីភ្នំពេញមានខ្ញុំផនីការរួមជាមួយសហការីផ្សាយសម្លេងវិទ្យុខ្មែរប៉ុកសូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ13កើតខែមករាឆ្នាំម្សាញ់បញ្ចស័កពុទ្ធសករាជ2505ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុកនៅថ្ងៃនេះនាងខ្ញុំសូមជូនតាមនេតការរឿងរួមមានសន្ទុះប្រជាពលរដ្ឋដែលចូលរួមធ្វើមហាបាតកម្មជាមួយគណៈបកសង្គ្រោះជាតិយ៉ាងច្រើនមិនខុសពីសពដងក្នុងការទាមទារឲ្យមានការបោះឆ្នោតឡើងវិញលោកអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាប្រកាសរកជំនួយដើម្បីធ្វើបាតកម្មសេចក្តីរាយការណ៍ជំវិញការធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិកិច្ចសម្ភារជំវិញការវិលត្រឡប់របស់លោកអៀចនាមកប្រទេសកម្ពុជាបទអត្ថាធិប្បាយនយោបាយស្ដីអំពីសមាគមអន្តរជាតិមិនគាំទ្ររដ្ឋាភិបាលដែលកើតឡើងមិនគោរពឆន្ទៈប្រជារាស្ត្រហើយជំរុញឲ្យដោះស្រាយវិបត្តិនយោបាយឲ្យបានឆាប់កិច្ចសម្ភារស្ដីអំពីស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅភូមិឡពីងនិងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់នាទីសប្បុរសធម៌លំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានចាលោកនាងស្ដាប់ជាទីមេត្រីយោងតាមមន្ត្រីជំនាញដែលធ្វើការលើព្រៃឈើនៅកម្ពុជាបានឲ្យដឹងថាព្រៃឈើនៅកម្ពុជានៅសល់មិនដល់ 20% ទេការប៉ាន់ប្រមាណនេះគឺខុសពីរបាយការណ៍មួយដែលថាព្រៃឈើនៅកម្ពុជានៅសល់តែ 46% ផែនទីដែលមានលក្ខណៈចលនាដែលចេញពីរូបភាពផ្កាយរណប NASA និងត្រូវបានផ្សព្វផ្សាយលើគេហទំព័រ Open DevelopmentCambodia បង្ហាញថាចំនួនភាគរយប្រៃឈើនៅកម្ពុជាបានធ្លាក់ចុះពី 72% នៃផ្ទៃដីក្នុងឆ្នាំ1973មកនៅត្រឹម 46% ប៉ុណ្ណោះក្នុងឆ្នាំ2013នេះផែនទីនេះក៏បានបង្ហាញថាការបំផ្លិចបំផ្លាញប្រៃឈើទូទាំងប្រទេសភាគច្រើនកើតឡើងនៅភាគខាងជើងភាគឥសានភាគខាងលិចនិងភាគនិរតីមន្ត្រីស្រាវជ្រាវជាន់ខ្ពស់របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលធ្វើការផ្តោតលើធនធានធម្មជាតិលោកឈឹមសវុតបានមានប្រសាសន៍ថារបាយការណ៍របស់អង្គការដែលបានបង្ហាញថាប្រៃឈើនៅកម្ពុជានៅសល់តែ 46% មិនមែនជាតួលេខពិតប្រាកដទេលោកបានបន្តថាទំហំប្រៃឈើនៅមានតិចជាងនោះដោយសារការផ្តោតដីសម្បត្តិសេដ្ឋកិច្ចនិងការកាប់ឈើអនាធិបតេយ្យលោកជំរុញឲ្យរដ្ឋាភិបាលគួរតែចាត់វិធានការឲ្យបានតឹងរ៉ឹងនិងមានប្រសិទ្ធភាពដើម្បីការពារប្រៃឈើដែលនៅសល់បើពុំនោះទេកម្ពុជានឹងអស់ប្រៃឈើនាយកអង្គការក្រមកិច្ចការការពារពិសេសសិទ្ធិមនុស្សកម្ពុជាលោកអ៊ូលេងបានមានប្រសាសន៍ថាប្រៃឈើនៅកម្ពុជាសល់តែ 10% ប៉ុណ្ណោះដែលរដ្ឋាភិបាលគួរតែចាត់វិធានការការពារប្រៃឈើឲ្យបានឆាប់រហ័សលោកបានបន្តថាការបាត់បង់ប្រៃឈើនេះបណ្ដាលឲ្យកម្ពុជារងផលប៉ះពាល់ជាច្រើនដូចជាទឹកជំនន់ការប្រែប្រួលអាកាសធាតុនិងគ្រោះធម្មជាតិជាដើមដំណាងរាជគណៈបកប្រជាជនកម្ពុជាលោកឈិនវុនបានមានប្រសាសន៍ថាការបាត់បង់ប្រៃឈើនៅកម្ពុជាដោយសារតែសង្គ្រាមរ៉ាំរ៉ៃនិងបណ្ដាលមកពីប្រជាពលរដ្ឋខ្មែរកាប់ឈើធ្វើខ្ជុងនិងអស់សម្រាប់បង្កាត់ភ្លើងជាដើមលោកបន្តថាក្រុមអង្គការសង្គមស៊ីវិលថាប្រៃឈើនៅកម្ពុជាមានប្រហែល 10% នោះគឺមិនមានការវាស់ត្រឹមត្រូវទេប្រមុខរាជរដ្ឋាភិបាលកម្ពុជាអាណត្តិ5នេះព្រមមានចាត់វិធានការតឹងរ៉ឹងលើបុគ្គលទាំងឡាយណាដែលកាន់កាប់លើដីធ្លីខុសច្បាប់និងចាត់វិធានការត្រួតពិនិត្យក្រុមហ៊ុនណាតែទទួលបានដីសម្បត្តិសេដ្ឋកិច្ចដែលប្រព្រឹត្តខុសបរិស្ថានគតិយុត្តការប្រមានរបស់មេដឹកនាំរដ្ឋាភិបាលក្នុងការទប់ស្កាត់ប្រៃឈើត្រូវបានអ្នកវិភាគសង្គមចាត់ទុកថាជាការប្រមានឥតប្រយោជន៍ព្រោះមន្ត្រីនៅក្រៅបទពលរបស់លោកហ៊ុនសែនមិនខ្វល់ពីការប្រមានដោយសារកន្លងមកមិនមានមន្ត្រីណាជាប់ចោទពីបទកាប់បំផ្លាញប្រៃឈើនោះទេសន្ទុះប្រជាពលរដ្ឋដែលចូលរួមធ្វើមហាបាតកម្មជាមួយគណៈបកសង្គ្រោះជាតិយ៉ាងច្រើនមកខុសពីសពដងក្នុងការទាមទារឲ្យមានការបោះឆ្នោតឡើងវិញលោកផាច់បញ្ញាសូមជួបព័ត៌មានពិស្ដាប្រជាពលរដ្ឋដែលអញ្ជើញមកពីគ្រប់ទិសទីដើម្បីចូលរួមធ្វើមហាបាតកម្មនៅព្រឹកថ្ងៃទី15ខែធ្នូនេះយ៉ាងច្រើនក៏មិនខុសពីមហាបាតកម្មលើកមុននោះទេក្នុងគោលបំណងចូលរួមទាមទាររកដំណោះស្រាយនិងជំរុញឲ្យមានការបោះឆ្នោតឡើងវិញសន្ទូប្រជាពលរដ្ឋដែលអញ្ជើញមកធ្វើមហាបាតកម្មនៅក្នុងថ្ងៃនេះជាមួយគណៈបក្សសង្គ្រោះជាតិដែលរៀបចំធ្វើជារៀងរាល់ថ្ងៃចាប់តាំងពីថ្ងៃនេះតទៅបានសម្ដែងការពេញចិត្តនិងគាំទ្រយ៉ាងពេញទំហឹងសម្ដែងវិសន្ទៈរៀងរៀងខ្លួនថានឹងចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិរហូតដល់ទទួលបានជោគជ័យទោះមានឧបសគ្គដោយមានការបង្ក្រាបទីកងកម្លាំងសមត្ថកិច្ចរបស់រដ្ឋាភិបាលយ៉ាងណាក៏ដោយក៏ពួកគាត់មានការភ័យខ្លាចនិងរាថយទន់ទ្រាន់បោះបង់នឹងចន្ទៈរបស់ខ្លួនឡើយ
Bisa percaya poros sampai karik rie dan kenapa sengkrosiat perkah kul kemhur robok lu tanin temua maha patekam rohut dan tim tia oimen kabacnot langwing. Lokum san percaya poros ronep satu sengkai sengkat serah jok khan don peng ritani penum peng ban memerasa tha. Kecuciat tha percaya poros mengjurum jemui kenapa sengkrosiat yang jalan peng bertek darab na roh ban tam nosrai jun na bertekciat. Neng kontrol ne maha patekam robok kenapa sengkrosiat tua jiriang rohut. Nasrai sopon mok pik hat kendal ban ye tha. ស្រីនឹងចូលរួមធ្វើមហាបាតកម្មជាមួយគណៈបក្សសង្គ្រោះជាតិដើម្បីទាមទារអរយុត្តិធម៌ក្នុងនាមម្ចាស់ស្លឹកឆ្នោតពិសេសទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងសូមឲ្យលោកហ៊ុនសែនចុះចេញពីតំណែងយ៉ាងណាក៏ដោយមហាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិកន្លងមកមានការចូលរួមពីប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសជាកម្លាំងកាយនិងកម្លាំងចិត្តដែលលើកនេះមិនខុសពីសពដងនោះទេគឺមានប្រជាពលរដ្ឋចូលរួមច្រើនគួរសមណាស
លោកអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាប្រកាសរកជំនួយដើម្បីធ្វើបាតកម្មលោកអសុខាសូមជួបព័ត៌មានបន្ថែម ស្របពេលដែលគណៈបក្សសង្គ្រោះជាតិបានប្រកាសធ្វើបាតកម្មជាបន្តបន្ទាប់ដើម្បីជំរុញឲ្យរដ្ឋាភិបាល រៀបចំការបោះឆ្នោតឡើងវិញបន្ទាប់ពីរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានចារចោលនឹងការបង្កើតគណៈកម្មាធិការចម្រុះដើម្បីស៊ើបអង្កេតលើភាពមិនប្រក្រតីចំពោះការបោះឆ្នោតកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2013ខែកក្កដាឆ្នាំ2018កន្លងទៅដោយមានការខ្វះខាតផ្នែកស្បៀងអាហារថ្នាំពេទ្យសម្រាប់គ្រប់គ្រងដល់បាតកោដែលបានមកធ្វើបាតកម្មមកពីតាមបណ្ដាខេត្តនានានៅក្នុងទីក្រុងភ្នំពេញលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិ បានធ្វើការអំពាវនាវសូមជំនួយពីបងប្អូនដែលមានលទ្ធភាពជួយដល់គណៈបក្សសង្គ្រោះជាតិដើម្បីជួយដល់បាតកោធ្វើបាតកម្មដើម្បីឲ្យមានការផ្លាស់ប្ដូរលោកកឹមសុខាបានអំពាវនាវយ៉ាងដូចនេះថ្ងៃនេះខ្ញុំមានកិត្តិយសក្នុងនាមគណៈបក្សសង្គ្រោះជាតិសូមអំពាវនាវដល់បងប្អូនជនជាតិទាំងអស់ជាពិសេសអាជីវករពាណិជ្ជករឲ្យបងប្អូនសប្បុរសជនទាំងអស់សូមមេត្តាចូលរួមចំណែក ជាមួយគណៈបក្សសង្គ្រោះជាតិជាមួយប្រជាប្រដ្ឋខ្មែរដែលចាប់ផ្ដើមធ្វើមហាបាតកម្មចាប់ពីថ្ងៃទី15ខែធ្នូឆ្នាំ2013នេះហើយបាតកម្មនេះគឺគោលបំណងរបស់យើងទីទៀមទាឲ្យមានការបោះឆ្នោតឡើងវិញពីព្រោះយើងដឹងថាបោះឆ្នោតកន្លងនេះមិនត្រឹមត្រូវទេហើយការទៀមទានេះបាតកម្មនេះយើងនឹងធ្វើជាប់ជារៀងរហូតហើយការបាតកម្មនេះនឹងពង្រីកកាន់តែធំទៅធំទៅ មិនមែនត្រឹមតែរាជធានីភ្នំពេញទេយើងនឹងបន្តបរិទ្ធតាមខេត្តមួយចំនួនជាយុទ្ធសាស្ត្រទៀតប៉ុន្តែដែលឡែកនៅភ្នំពេញនេះគឺខ្ញុំសូមអំពាវនាវដល់បងប្អូនជនជាតិពីពាណិជ្ជករអាជីវករប្រជាពលរដ្ឋសប្បុរសជនទាំងអស់សូមមេត្តាចូលរួមជួយឧបត្ថម្ភនៅស្បៀងអាហារនៅសម្ភារៈនៅថវិកាដល់គណៈបក្សសង្គ្រោះជាតិដើម្បីជួយដល់ប្រជាពលរដ្ឋដែលមិនស្នាក់នៅរាជធានីភ្នំពេញក្នុងបាតកម្មនេះ ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតើតានេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់សេចក្តីរាយការណ៍របស់លោកសវណ្ណរាធីជាអ្នកសាស្ត្រសួរដីដល់ទៅលោកពេជ្រសវណ្ណដែលកំពុងតែស្ថិតនៅឯទីលានប្រជាធិបតេយ្យជំវិញការធ្វើបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិចាស់ចង់ដឹងថាតើសេចក្តីរាយការណ៍ជំវិញការធ្វើបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដ
ចាសលោកនេនស្ដាប់ជាទីកំផ្នែកឡងវិសរដ្ឋទីក្រុងភ្នំពេញចាសលោកនេនស្ដាប់ជាទីកំផ្នែកឡងវិសរដ្ឋទីក្រុងខ្មែរឡងវិសរដ្ឋទីលីហ្វ័នញ៉ានៅឯទីក្រុងភ្នំពេញចាសលោកនេនស្ដាប់ជាទីកំផ្នែកឡងវិសរដ្ឋទីក្រុងខ្មែរឡងវិសរដ្ឋទីលីហ្វ័នញ៉ានៅឯទីក្រុងភ្នំពេញចាសលោកនេនស្ដាប់ជាទីកំផ្នែកឡងវិសរដ្ឋទីក្រុងខ្មែរឡងវិសរដ្ឋទីលីហ្វ័នញ៉ានៅឯទីក្រុងភ្នំពេញចាសលោកនេ
ตอนนี้ก็ตายหายตอนตายก็ตัวเองตอนจับเต้นก็ตัวเลยได้เรื่องมือจอนน่าได้กับพวกแต่ช่วงธรรมะช่วงเอาเงินขึ้นเชื่อพอรอดเรื่องการสบายดีๆตึงตึงตึงเนื้อเส้นได้ลูกซ้ำแรงตีมาปานบางต้นกระทานหนึ่ง
ហើយយើងគិតថាបតៃលោកនឹងស្បែកញាណថានឹងឲ្យគណៈបកប្រជាជនកម្ពុជាស្វែងរកការបោះឆ្នោតឡើងវិញជាពិសេសគឺបោះឆ្នោតឡើងវិញនៅក្នុងឆ្នាំក្រោយទៀតបាទបាទលោកប្រិយសម្បត្តិតាគណៈដឹកនាំគណៈបកសង្គ្រោះជាតិនឹងនៅពេលដែលកំពុងតែធ្វើក្បួនដង្ហែនៅតាមផ្លូវសំខាន់ៗក្នុងទីក្រុងភ្នំពេញតើលោកមានបានថ្លែងសារអ្វីខ្លះទៅកាន់ប្រជាពលរដ្ឋក៏ដូចជាថ្លែងទៅកាន់អ្នកដែលបានចូលរួមក្នុងក្បួនមហាបតកម្មនោះ
ខ្ញុំចង់ជំរាបសួរលោកមូឌៀថាប្រជាពលរដ្ឋដែលបានមកចូលរួមធ្វើមហាបាតកម្មជាមួយនឹងគណៈបក្សប្រជាជាតិនៅថ្ងៃនេះតើពួកគាត់មានបានសម្ដែងនូវការធន់ទ្រាំខ្លះទេ ខ្ញុំចង់ជំរាបសួរមួយទៀតថាសម្រាប់អាជ្ញាធររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញនៅពេលនេះតើលោកមានបានសង្កេតឃើញថាគេមានការយាមកាមតឹងរឹងឬប្រុងប្រយ័ត្នបែបណាខ្លះទេ បាទនៅចុងក្រោយនេះតើលោកមានអ្វីបន្ថែមទៀតទេ ខ្ញុំសូមអរគុណលោកពេជ្រសវណ្ណដែលបានធ្វើសេចក្តីរាយការណ៍ពីក្នុងវងមហាបាតកម្មរបស់គណៈបក្សប្រជាជាតិខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកពេជ្រសវណ្ណបាទចាព័ត៌មាននេះខ្ញុំជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ វិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារ សេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពលមិនខ្ញុំចុងក្រោយនេះខ្ញុំបណ្ដឹងថាម៉ាក់ខ្ញុំមានរឿងអ្វីទេគាត់មានអារម្មណ៍ផ្លែកៗមែនទែនគាត់ចេះតែដេកពេញមួយថ្ងៃគាត់មិនចង់ចេញទៅក្រៅជួបជាមួយភ្នាក់ងារហើយមិនចង់និយាយរកអ្នកណាទាំងអស់ខ្ញុំនឹងថាគាត់មានអារម្មណ៍មិនល្អខ្ញុំក៏បានពិគ្រោះជាមួយចាស់ៗក្នុងភូមិបានឲ្យយោបល់ថ
យទឹកខ្លួនគាត់នៅឯកោម្នាក់ឯងដដែលប៉ាខ្ញុំបាននាំគាត់ទៅជួបគ្រូពេទ្យហើយក៏បានដឹងថាគាត់កំពុងតែមានជំងឺធ្លាក់ទឹកចិត្ត depression បន្ទាប់ពី
គាត់បានព្យាបាលបែបសាសនានិងបានប្រើថ្នាំពេទ្យមកមកខ្ញុំក៏បានធ្វើស្រាវជ្រាវចានគាត់ធ្វើអ្វីៗបានដោយដើមវិញដូចជាការដំសកាដំដំណឹងនិងការចេញទៅជួបជុំសាច់ញាតិនិងមិត្តភក្តិគាត់ខ្ញុំពិតជាចូលចិត្តឃើញគាត់សប្បាយរីករាយបែបនេះណា ឧបត្ថម្ភថ្នាក់ដោយថនធីតាមរយៈសេចក្តីស្នើសុំលេខ 68នៃច្បាប់ស្តីពីសេវាកម្មសុខភាពផ្លូវចិត្តដែលអនុម័តដោយអ្នកបោះឆ្នោត ជាមួយនឹងជនរួមជាតិខ្មែរនៅលើមាតុភូមិទឹកដីនៃកម្ពុជាក្នុងការតស៊ូប្រយុទ្ធដើម្បីសេរីភាពដើម្បីលទ្ធិប្រជាធិបតេយ្យដើម្បីបូរណភាពពិតប្រាកដដើម្បីផ្លាស់ប្ដូរមេដឹកនាំផ្ដាច់ការនៅដែនការអំណាចក្រែងនិលអត់ខ្មាស់គេរបៀបនេះឲ្យតតទៅបានបាទ បាទតែខ្ញុំសូមការអនុញ្ញាតសួរលោកអ៊ីចាណាម្ដងទៀតថានៅពេលដែលលោកត្រឡប់មកកាន់វាតុប្រទេសសាជាថ្មីនេះគឺដើម្បីចូលរួមចំណែកជាមួយនឹងជនរួមជាតិខ្មែរនៅលើមាតុភូមិទឹកដីនៃកម្ពុជាក្នុងការតស៊ូប្រយុទ្ធដើម្បីសេរីភាពដើម្បីលទ្ធិប្រជាធិបតេយ្យដើម្បីបូរណភាពពិតប្រាកដដើម្បីផ្លាស់ប្ដូរមេដឹកនាំផ្ដាច់ការនៅដែនការអំណាចក្រែងនិលអត់ខ្មាស់គេរបៀបនេះឲ្យតតទៅបានបាទ បាទខ្ញុំសូមការអនុញ្ញាតសួរលោកអ៊ីចាណាម្ដងទៀតថានៅពេលដែលលោកត្រឡប់មកកាន់វាតុប្រទេសសាជាថ្មីនេះគឺដើម្បីចូលរួមចំណែកជាមួយនឹងជនរួមជាតិខ្មែរនៅលើមាតុភូមិទឹកដីនៃកម្ពុជាក្នុងការតស៊ូប្រយុទ្ធដើម្បីសេរីភាពដើម្បីលទ្ធិប្រជាធិបតេយ្យដើម្បីបូរណភាពពិតប្រាកដដើម្បីផ្លាស់ប្ដូរមេដឹកនាំផ្ដាច់ការនៅដែនការអំណាចក្រែងនិលអត់ខ្មាស់គេរបៀបនេះឲ្យតតទៅបានបាទ ភាពអត់អោននៃប្រទេសកម្ពុជាដែលគេសួរថាកម្ពុជាមានប្រពៃណីល្អកម្ពុជាជាប្រទេសដែលស្អាតហើយមានវត្ថុបុរាណមានសម្បត្តិបេតិកភណ្ឌជាតិល្អល្អរបៀបនេះហេតុអីបានជាជនជាតិខ្មែរនឹងឃើញតែដដាសុំទានគេឃើញតែដដាសុំការងារនៅក្រៅប្រទេសធ្វើហើយគេធ្វើទុកបុកម្នេញគេចាប់រំលោភទៅទៀតនេះហ្នឹងហើយគឺជាទុកសោកប្រព័ន្ធខ្មែរដែលខ្ញុំមានអារម្មណ៍ឈឺចាប់ណាស់ ខ្ញុំមានតែប្រាប់គេទៅវិញថាមែនតើខ្មែរមិនក្រទេបងប្អូនខ្មែរមិនក្រទេអ្វីដែលក្រគឺខ្មែរក្រមេដឹកនាំល្អខ្មែរខ្វះមេដឹកនាំល្អមានតែមេដឹកនាំដែលលក់ជាតិមានតែមេដឹកនាំដែលបំផ្លាញជាតិមានតែមេដឹកនាំដែលធ្វើទុកបុកម្នេញកាប់សម្លាប់ប្រជាពលរដ្ឋខ្លួនឯងដូច្នេះហើយបានតែជាកម្ពុជាធ្លាក់ខ្លួនរបៀបនេះប្រសាទអង្គរវត្តត្រូវបានលុបឲ្យទៅក្រុមហ៊ុនឯកជនហើយមានដើមកំណើតពីបរទេសទៀតផងដែលគេយកចំណេញលើគេ ដំណែលវប្បធម៌ខ្មែរសុខស្អាតព្រៃឈើកាត់ខណ្ឌហើយអស់អត់ទុកដើម្បីសម្រាប់កសាងប្រទេសជាតិទេហើយនឹងសម្បត្តិធនធានដទៃទៀតគឺថាធ្វើឲ្យប្រជាពលរដ្ឋខ្មែរនឹងក្រីក្រដល់ថ្នាក់ប្រសុំទានក្រៅប្រទេសដល់ថ្នាក់ប្រសុំការងារក្រៅប្រទេសដល់ថ្នាក់ក្រីក្ររបៀបនេះខ្ញុំមានការឈឺចាប់ហើយខ្ញុំសូមជម្រាបដល់ជនរួមជាតិខ្មែរថាទាំងអស់ហ្នឹងហើយយើងត្រូវតែយល់ឲ្យច្បាស់ថាមកពីអ្វីគឺមិនមែនមកពីកម្
ខ្ញុំសូមជូនព័ត៌មានចាលោកនេនស្ដាប់ជាទីបំផុតនោះគឺខ្មែរយើងគឺមើលទៅវារហោតាមសុខសាន្តអត់មានប្រេឈើអីប្រមាណទេឡើងវាលហ
hay khăm miên ca bị vọt quay được đây tụm nê hay sắp tới đây để tao căn cặp nói phụ nè miên ông nát phụ nè thốn phụ nè miên lưới hay túc tới tê chảo hay bật nghĩa tới bật tê kê cứ miên tới ca bị vọt đây kê bị vọt thôi chứ trong ca miên đam phao ở bằng năm xê xê hay được bị vọt chỉ rôm chắc เซ็งๆដើម្បីឲ្យប្រជាប្រដ្ឋរបស់គេមានការងារធ្វើឥឡូវយើងប្រៀបធៀបមើលកម្ពុជាយើងមានប្រជាប្រដ្ឋប្រមាណតែជាង14លានអ្នកបើប្រៀបធៀបជាមួយនឹងប្រទេសថៃមានប្រមាណជាង60លានអ្នកប្រហែលជា63លានអ្នកហេតុអីបានជាប្រទេសគេនៅតែមានហើយប្រទេសយើងនៅតែក្រយើងឃើញហើយថាមានដឹកនាំថៃដល់ពេលប្រជាប្រដ្ឋធ្វើការទៀមទាធ្វើការតវ៉ាធ្វើបាតកម្មមហាបាតកម្មទៀមទាគេសុកចិត្តដើម្បីកុំឲ្យជាតិគេឈឺចាប់ គេសុកចិត្តដើម្បីកុំឲ្យជាតិគេឈឺចាប់គេសុកចិត្តដើម្បីកុំឲ្យសេដ្ឋកិច្ចរបស់គេធ្លាក់ចុះថយគេសុកចិត្តចុះចេញពីដំណើរហើយគេរៀបចំធ្វើការបោះឆ្នោតសាធារណៈដើម្បីរកយុទ្ធសាស្ត្រប្រកបឲ្យប្រជាពលរដ្ឋឲ្យឃើញសគឺថ្មីតែកម្ពុជាវិញគឺដើម្បីតែអំណាចតខ្លួនក្រាញងងៀលនោះគឺអត់មានគិតអំពីប្រយោជន៍ជាតិអ្វីបន្តិចតោះសោះសុកចិត្តឲ្យតែខ្លួនឯងមានបានក្រអីក្រទៅវាវេទនាយ៉ាងម៉េចក៏ដោយទៅជាតិ
ជាជំងឺរបស់ខ្មែរជាការឈឺចិត្តរបស់ខ្មែរដូច្នេះសូមឲ្យខ្មែរទាំងអស់គ្នាគិតឲ្យបានមកចប់កន្លែងហ្នឹងបាទបាទតាមចំណុចមួយដែលខ្ញុំមានការចាប់អារម្មណ៍ត្រង់លោកមានប្រសាសន៍មិញមិញថានៅប្រទេសថៃគេបានធ្វើបាតកម្មដើម្បីផ្លាស់ប្ដូរមេដឹកនាំហើយបើយើងប្រៀបធៀបនៅប្រទេសកម្ពុជាយើងឃើញថាបាតកម្មរបស់គណៈបកសង្គ្រោះជាតិហ្នឹងមានរយៈពេល 4 លើករួចមកហើយជាពិសេសខ្ញុំបានទទួលព័ត៌មានតាម Facebook របស់លោក ប្រធានសំរងស៊ីដែលជាប្រធានគណៈបកសង្គ្រោះជាតិនឹងគាត់ថានឹងធ្វើបាតកម្មជារៀងរាល់ថ្ងៃក្នុងន័យនេះតើលោកអាយុយ៉ាងដូចម្តេចដែរបើសិនជាប្រទេសកម្ពុជាយើងបើប្រៀបធៀបនឹងប្រទេសថៃបាទប្រទេសកម្ពុជាយើងត្រូវការពេលវេលាក្នុងការរៀបចំកែសម្រួលប្រទេសឡើងវិញយើងត្រូវទទួលស្គាល់ទាំងអស់គ្នាសម្ពុតដែលបាក់ផ្នត់យ៉ាងជាប់ហើយគឺទោះបីយ៉ាងណាក៏នៅតែផ្នត់នោះបាក់ដែរអញ្ចឹងប្រជាពលរដ្ឋខ្មែរយើងគឺ
ហើយការភ័យខ្លាចគឺជាប់នៅក្នុងផ្លាត់គំនិតរបស់ប្រជាប្រដ្ឋជាទូទៅចំណែកឯប្រទេសថៃយើងមើលតាំងពីណាពីនៃមកប្រទេសថៃអត់ដែលឆ្លងកាត់នៅការជិះជាន់ពីបរទេសអត់ដែលឆ្លងកាត់នៅសង្គ្រាមរ៉ាំរ៉ៃអីទេគឺគេដោះស្រាយបញ្ហាជាតិរបស់គេបានយ៉ាងធូរយ៉ាងស្រួលរហូតតរៀងមកដូច្នេះយើងមិនអាចធ្វើដូចគេបានភ្លាមទេបើយើងធ្វើក្តៅយើងមានតែខ្លោចដូច្នេះយើងត្រូវការត្រជាក់ហើយយើងនឹងដោះស្រាយបញ្ហាដូច
การโจรมันเนี่ยมาได้มาเชื่องง่ายเติบยืงไอ้คลังแจวตุกด้วยคืนนี้เบื่อตั้งอ้อคืนนี้น้องเคยแจวคือตุกตะมุกเลื้อนไงแต่เบื่อแจวตั้งมันเนี่ยหรือปีเนี่ยให้มันดูผมเพย์สามสัปดาห์เตียงกุยเสียงดูใช่คือตุกน้องอัดเต้คือเวิร์ลขยอนนั่งให้ตะมุกอัดบานเถิดดูใช่ให้ขยมส่งจุดเดียวทั้งทักขยมสมรักชัดเมาหนี้คือมันจังตรำตายในเย่นกราวประเทศขยมมันตรำตายทักเอาเกตเต้คือทักเต้ามาทั่วเด็กครูไอจังบ้าบาดดีๆนะแต่แบนสกอร์ลกเยจนาแต่จิตโกนขมายมุยเจ็บพยักระลึกกรุบเปรียให้แต่แต่เมียนตุสนะอย่างล้อๆไอ้มันกรำตายเมียนวิเพียในกราบประเทศอะไรนั้นโลกบาดจูนมาดาสกมายที่จิตธรรมดาขยมแต่แต่เคยโลกมาดาสกมายนั้นเหมือนแมนเลือดตีมวยได้บาดนี่จิตเลือดตีใบหายแต่โจลร่วมในสกรรมมาเพียบในสนาหาเชียดจีพีเซคณะปะสกุเชียดให้โลกบาดโจรวมมาทุกสไบต์ตะเลชนาวจมวยขยมบาดกรุบไข่ได้นั่นแบบดังนั้นหลายนั้นโรงบาลจุยมาเทียบบางยังเปรียบเทียบตัวขมายกลายสก๊อตเจ็ดแต่ปลุยบารมปีปัญหาคณะปะสงครูเจ็ดได้รีบจอมฟื้นมหาปาฏกรรมนั้นคือท่าเนี่ยคลาบานิเยธาคือปาฏกรรมจองมงเนี่ยกลายสก๊อตนั้นบานสกเรธากดเจ็ดแต่เมียนภาษามอจีจีบตอบตอบขนมและคณะจังอ้อนี้ตาโลกไอเบาสลายบานนี้ปีปาฏกรรมระบกคณะปะสงครูเจ็ดได้ฟื้นกิจการรุ่ยหายนั้นมันบานตัดตัวหลัดพอจะดมกบพูนมาเมนเทนเตอร์บางยังปราบปีธามันตัดตัวบานหลัดพอจะดมกับพูนขยมเฮียนในเยทักคอ
ចាំកាប់សម្លាប់អ្នកស្នេហាជាតិរបៀបនេះគឺគេត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ហិងចឹងហើយប៉ុន្តែអ្វីដែលគេធ្វើអ្វីដែលគណៈបកសង្គ្រោះជាតិធ្វើគឺបានទទួលផលប្រយោជន៍ឥឡូវយើងឃើញទេតើលោកហ៊ុនសែនតើគណៈបកប្រជាជនកម្ពុជាតើមានមុខអីដែលអាចចុះទៅជួបប្រជាពលរដ្ឋបានតើការដែលគណៈបកសង្គ្រោះជាតិធ្វើការបើកផ្លូវឲ្យមានគេហៅថាសេចក្តីក្លាហានពីសំណាក់ប្រជាពលរដ្ឋខ្មែរតើប្រជាពលរដ្ឋខ្មែរមានសេ
ធ្លាប់បានធ្វើសេចក្តីរាយការណ៍អញ្ចឹងដែរគេមានអ្នកយកការរបស់គេចុះទៅដល់ក្នុងព្រៃនឹងផងដែរហើយបានធ្វើសេចក្តីរាយការណ៍ថាយួននឹងគឺថាបានបើករថយន្តធំៗបើករថយន្តដែលកាប់ឈើនឹងចូលមកឆ្លងចូលមករាប់រយគីឡូម៉ែត្រនៅក្នុងទឹកដីនៃប្រទេសកម្ពុជាដើម្បីកាប់បំផ្លាញព្រៃឈើដូច្នេះគឺវាច្បាស់ណាស់គឺហ៊ុនសែនជាអ្នកបំផ្លាញជាតិជាអ្នកផ្ដល់ឱកាសឲ្យបរទេសមកបំផ្លាញជាតិខ្មែរអញ្ចឹងហើយបានជាខ
đó thằng nào côn dương tự đá sông tiên kì rứa cọ đá sông ca nghe thư nơi cao bờ tê sốc tai rong cru đời xa tại snap đây này cả đất nom rồi bao lộ hôn sai rồi dẹp pel chieng sam sốc chăn mòn đi đối chứ này hôm nay thằng ở kia tao tại rụm rụm kia chỉ muốn là cái nạp bạc sông cru chết quá rầm lương mẹ đất nom phải cái này ở toàn tại bàn tu du rứa chập giang na cọ tao tại thư làm bay bọc bạc hết chết rồi bao dương làm bay bọc bạc hết rồi chết rồi bao dương không thằng ai anh ác cốt này bạn khiom nâng châu rụm nâng không มหาปาฏกรรมជាមួយនឹងជនរួមជាតិខ្មែរទាំងអស់ហើយរំពឹងថាជួបជាមួយនឹងជនរួមជាតិខ្មែរទាំងអស់ជាថ្ងៃបន្តបន្តទៅទៀតយើងធ្វើជាមួយគ្នាដើម្បីប្រទេសយើងទាំងអស់គ្នាបាទសូមថ្លែងអំណរគុណលោកអេចនាដោយពេលវេលាវាខ្លីខ្ញុំសូមគោរពលាបាទសូមអរគុណលោកបេសមន្តសូមជម្រាបលាបាទ បានអធិប្បាយនយោបាយរបស់លោកអត្តសខាស្ដីអំពីសមាគមអន្តរជាតិមិនគ្រប់គ្រងរដ្ឋាភិបាលនៃការឡើងមិនគោរពឆន្ទៈប្រជារាស្ត្រហើយជំរុញឲ្យដោះស្រាយវិបត្តិនយោបាយឲ្យបានឆាប់រហ័ស
ចាស់ចង់នឹងថាតើបទអត្ថាធិប្បាយនយោបាយរបស់លោកអិតសុខាមានអត្ថន័យនឹងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដោយតទៅបច្ចុប្បន្នភាពជុំវិញយ៉ាងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាត្រូវបានគេមើលឃើញយ៉ាងច្បាស់កាលនេះថាមានការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរក៏ដូចជាបង្កើតឲ្យមានអំពើពុករលួយជាប្រព័ន្ធនៅតាមក្រសួងរដ្ឋនីមួយៗដែលមិនអាចដោះស្រាយបានសម្រាប់អ្នក
ហើយធ្វើឲ្យគណៈបកប្រជាជនកម្ពុជាបាត់បង់ការគ្រប់គ្រងយ៉ាងគំហុកតាមរយៈការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានស៊ិនហួររបស់ប្រទេសចិនគឺជាភស្តុតាងបង្ហាញថាសូម្បីតែចិនដែលជាមហាមិត្តរបស់លោកហ៊ុនសែនក៏បានដឹងថាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតនោះដែរហេតុនេះហើយទើបលោកហ៊ុនសែនទុកឲ្យវិបត្តិនយោបាយអូសបន្លាយយ៉ាងយូរក្រោយពេលបោះឆ្នោតជាតិអាណត្តិទី5នៅថ្ងៃទី28ខែកក្កដាមានន័យថាវិបត
ដើម្បីក្រាញអំណាចបំពេញទៅលើឆន្ទៈប្រជាពលរដ្ឋម្ចាស់ឆ្នោតក្រុមអ្នកវិភាគនយោបាយមួយចំនួនបានបញ្ជាក់ថាការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានស៊ិនហួរដែលជាសារព័ត៌មានរដ្ឋនៅក្នុងប្រទេសចិនកំពុងតែធ្វើឲ្យលោកហ៊ុនសែននិងក្រុមមេដឹកនាំគណបកប្រជាជនកម្ពុជាទទួលរងនូវសេចក្តីអាម៉ាស់យ៉ាងខ្លាំងងើបមុខមិនរួចក្នុងនោះការដែលទីភ្នាក់ងារសារព័ត៌មានស៊ិនហួរលាតត្បាងអំពីការដឹកនាំមិនត្រ
ដោយអសមត្ថភាពរបស់ខ្លួនប្រសិនបើលោកខុនសែននៅតែក្រាញអំណាចមិនគោរពឆន្ទៈប្រជាពលរដ្ឋដែលបានបោះឆ្នោតទម្លាក់គណៈបកប្រជាជនកម្ពុជាចេញពីអំណាចនោះទេគឺនៅទីបញ្ចប់មេដឹកនាំរូបនេះជាអ្នកទទួលខុសត្រូវសពបែបយ៉ាងចំពោះវិបត្តិធ្ងន់ធ្ងរនៅក្នុងសង្គមជាតិទាំងមូលក្រុមមន្ត្រីអង្គការការរដ្ឋាភិបាលបានកាត់សម្គាល់ថាកន្លងមកមេដឹកនាំចិនទាំងប្រធានាធិបតីស៊ីជីនពីងនិងនាយករដ្ឋមន្ត្រីលីឃីនឈ
ដែលបានជួយដល់ប្រជាពលរដ្ឋចំនួនដល់ប្រាក់កម្ចីដល់រដ្ឋាភិបាលកម្ពុជាយ៉ាងច្រើនសន្ធឹកសន្ធាប់ចេះស្ដាយមេដឹកនាំចិនជាអ្នកទទួលស្គាល់រដ្ឋសភានិងរដ្ឋាភិបាលមិនស្របច្បាប់របស់លោកហ៊ុនសែនមុនគេបង្អស់បើទោះបីជាដឹងថាគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនត្រូវប្រជាពលរដ្ឋកម្ពុជាបោះឆ្នោតទម្លាក់ចេញពីអំណាចរួចទៅហើយក៏ដោយ ការគ្រប់គ្រងរបស់មេដឹកនាំចិនចំពោះរដ្ឋសភានិងរដ្ឋាភិបាលមិនស្របច្បាប់របស់លោកហ៊ុនសែនត្រូវបានអ្នកវិភាគនយោបាយវិនិច្ឆ័យថាធ្វើឡើងដើម្បីប្រយោជន៍នយោបាយនិងផលប្រយោជន៍សេដ្ឋកិច្ចរបស់ខ្លួនជាក់ស្ដែងបច្ចុប្បន្ននេះមានក្រុមហ៊ុនរដ្ឋនិងក្រុមហ៊ុនឯកជនពីរប្រទេសចិនយ៉ាងច្រើនកំពុងរកស៊ីនៅក្នុងប្រទេសកម្ពុជាហើយក្រុមហ៊ុនខ្លះកំពុងបំផ្លាញព្រៃឈើធនធានរ៉ែនិងសម្បត្តិធនធាន
ប្រទេសចិនបានចុះផ្សាយអត្ថបទរិះគន់វេយប្រហារគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលរបស់លោកហ៊ុនសែនយ៉ាងពេញទំហឹងការរិះគន់របស់ប្រទេសចិនចំពោះការដឹកនាំមន្ត្រីរបស់លោកហ៊ុនសែនដែលធ្វើឲ្យបាត់បង់ការគ្រប់គ្រងពីប្រជាពលរដ្ឋកំពុងតែខ្លាយជាបញ្ហាមួយដែលធ្វើឲ្យលោកហ៊ុនសែនប្រៀបប្រដំយ៉ាងខ្លាំងចំពោះរបបក្រាញអំណាចរបស់ខ្លួន ជាពិសេសប្រទេសចិនកំពុងតែជំរុញឲ្យរដ្ឋាភិបាលបន្សល់ច្បាប់របស់លោកហ៊ុនសែនដោះស្រាយវិបត្តិនយោបាយដែលជាប់ទាំងអរិយៈពលជាច្រើនខែក្រោយការបោះឆ្នោតខែកក្កដាកន្លងមកប្រសិនបើរដ្ឋាភិបាលមិនស្របច្បាប់របស់លោកហ៊ុនសែននៅតែបន្តឲ្យវិបត្តិនយោបាយអូសបន្លាយយូរតទៅទៀតនោះគឺមេរិកនាំចិននិងបានដឹងកាន់តែច្បាស់ជុំវិញរឿងគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតហើយរដ្ឋាភិបាលកម្ពុជាព្យាយាមការញ៉ាំណាចអត់អៀនខ
ថ្ងៃទី28ខែកក្កដាឆ្នាំ2017ចំណងនេះសាររដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅតែជំរុញឲ្យគណៈបកជិបឆ្នោតទាំងពីរដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតដោយសន្តិវិធីដើម្បីប្រយោជន៍ជាតិប្រយោជន៍ប្រជាពលរដ្ឋខ្មែរទូទៅនៅពេលដែលសហភាពអឺរ៉ុបនិងសាររដ្ឋអាមេរិកមានចំហររងមាំក្នុងការមិនទទួលស្គាល់រដ្ឋសភានិងរដ្ឋាភិបាលឯកបក្សរបស់លោកហ៊ុនសែនគឺជាមូលហេតុដែលធ្វើឲ្យលោកហ៊ុនសែនត្រូវប
ียนเพียบสอบฉบับหากการเจงปีกาทัวรถหารถธรรมนุนกรมนักสังเกตการอันตรายจิตบันลึกลางถาในกลายปีได้ประเทศคณะกรรมการหันวัฒน์ในพระเจ้าเพียประเทศบารังจุมรุ่งอรรถพิบาลบารังเป็นดัดเมื่อเพียบมันปลอกกระดายในกาบชนาวในกัมพูชีคือบ้านทัวร์อัยประเทศเชียสมาชิกในสหพิบารบตามด่านยังดัดดอลจำพวกวิบัติในยุบายในกัมพูชีและในสหพิบารบอาจวีดำไหลบ้านยังฉบับคาคณะปะประชาชนกัมพูชีระบาดโรคคนแสนคือเชียคณะปะจังชนาว
ទើបមិនហ៊ានបង្កើតគណៈកម្មការចម្រោះឯករាជ្យដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតតាមស្នើរបស់គណៈបក្សសង្គ្រោះជាតិម្យ៉ាងទៀតភាពមិនប្រក្រតីយ៉ាងពេញបន្ទុកក្នុងការបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាកន្លងទៅត្រូវបានក្រុមអង្គការសង្គមស៊ីវិលនៅក្នុងស្រុកនិងអង្គការអន្តរជាតិមួយចំនួនបានលើកត្រដាងជាសាធារណៈរួចទៅហើយដូច្នេះមេដឹកនាំរដ្ឋាភិបាលកម្ពុជាមិនអាចបិទបាំងការពិតតទៅទៀតបានឡើយក្រុមអ្
ក៏មិនអត់ឱនឲ្យតទៅទៀតដែរការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានសិនហួរធ្វើឲ្យប្រជាប្រិយខ្មែរទូទាំងប្រទេសក៏ដូចជាសហគមន៍អន្តរជាតិបានដឹងកាន់តែច្បាស់ពីការដឹកនាំមិនត្រឹមត្រូវនិងល្បិចកិច្ចការក្រាញអំណាចរបស់លោកហ៊ុនសែនអាចនិយាយថាលោកហ៊ុនសែនកំពុងធ្វើអ្វីៗដើម្បីក្រាញអំណាចឲ្យបានយូរទៅតាមហិច្ឆតារបស់ខ្លួនហើយមិនបានគិតគូរដល់ផលប្រយោជន៍ជាតិជាធំនិងផលប្រយោជន៍ប្រជាប្រដ្ឋ
ដើម្បីបំរើផលប្រយោជន៍និងផលប្រយោជន៍យួនប៉ុន្តែនៅទីបញ្ចប់មហាមិត្តចិនក៏ទប់ចិត្តមិនបានហើយបានធ្វើការរិះគន់ការដឹកនាំមិនត្រឹមត្រូវរបស់លោកហ៊ុនសែនជាសាធារណៈតែម្ដងក្រុមអ្នកវិភាគអាចរៀបបានវិយតម្លៃថាលោកហ៊ុនសែនមិនមានមុខមាត់អ្វីនៅលើឆាកអន្តរជាតិទេព្រោះទូរទស្សន៍ជានាយករដ្ឋមន្ត្រីរបស់គាត់គឺជាការបំពេញទៅលើឆន្ទៈប្រជាពលរដ្ឋយ៉ាងកំរោលនៅពេលនេះសូម្បីតែមេដឹកនាំចិនក៏ដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមានសមត្ថភាពដោះស្រាយវិបត្តិនយោបាយកើតឡើងក្រោយការបោះឆ្នោតនោះដែរព្រោះលោកហ៊ុនសែនធ្វើអ្វីៗដើម្បីតែអំណាចនិងប្រយោជន៍ផ្ទាល់ខ្លួនតែប៉ុណ្ណោះនៅពេលដែលទទួលរងនឹងការរិះគន់ពីសំណាក់មហាមិត្តចិនបែបនេះគឺលោកហ៊ុនសែនត្រូវអាម៉ាស់មុខយ៉ាងធ្ងន់ធ្ងរហើយការព្យាយាមកាន់អំណាចតទៅទៀតប្រហែលជាមិនអាចទៅរួចតាមការគ្រោងទុកនោះបានទេ ខ្ញុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងស្ដីអំពីស្ថានភាពរស់នៅប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅភូមិឡពីងឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងស្ដីអំពីស្ថានភាពរស់នៅប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅភូមិឡពីងក្រោយពីក្រុមហ៊ុនរបស់ភរិយាលោកសួយសែមអភិបាលរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងថាមពលបានរឹបអូសដីធ្លីចាស់ចង់ដឹងថាតើកិច្ចសម្ភាររបស់លោកសុវណ្ណ
ខ្ញុំបានជួបប្រទះនឹងបញ្ហាដែលជាកូនខ្មែរមួយចេះភ្ញាក់រលឹកគ្រប់ពេលដែលជាភរិយារបស់លោកសុយសែមណ្ឌិតរដ្ឋត្រីក្រសួងឧស្សាហកម្មរ៉ែនធម្មពលនោះមកដល់ពេលនេះខ្ញុំចង់ដឹងថាតើស្ថានភាពគ្រួសាររបស់លោកអ៊ំនឹងជួបផលលំបាកយ៉ាងណាដែរ ហើយបាក់នាងខ្ញុំបាក់មែនតើបាក់ការរស់នៅអត់ដីអត់បាយហូបហើយឈឺគ្មានលុយព្យាបាលមើលខ្លួនសូមឲ្យលោកក្មួយជួយដោះស្រាយរឿងនេះឲ្យខ្ញុំមានដីនៅឲ្យចុកភាពកូនចៅខ្ញុំឲ្យបានរស់នៅស្រួលបួលដូចគេដូចឯងព្រោះខ្ញុំគ្មានទីសង្ឃឹមទេមានតែសង្ឃឹមលោកក្មួយដែលជាអ្នកដោះស្រាយនឹងឲ្យខ្ញុំមានតែប៉ុណ្ណឹង គ្រួសាររបស់លោកអ៊ំនឹងមានចំនួនម្នាក់ដែរគ្រួសារ3អស់ទៅនៅសល់គ្រួសារ5អ្នកជាប់ជាមួយខ្ញុំការនោះគេទៅថៃកូនទៅថៃទៅរកក៏ក្រុមហ៊ុនបោកអត់មានបានលុយទេដោយសារធ្វើមិនដាច់ឈឺទៅរកក៏អត់បានលុយមកផ្ញើមកខ្ញុំហើយខ្ញុំក៏មានតែចំណុចឈឺរហូតផ្ទៃដីដែលមានបញ្ហាជាមួយក្រុមហ៊ុនគេនិយាយគេរបស់យកទៅនឹងមានចំនួនប្រមាណ តែមិនទាន់ចែកកូនវាមានប្រមួយហិតតាដល់ចែកកូនខ្លះទៅនៅសល់3ហិតតាអញ្ចឹងចង់ជំរាបសួរលោកអ៊ំមួយទៀតថាដីនឹងលោកអ៊ំកាន់កាប់តាំងពីពេលណាមកដែរដីនឹងខ្ញុំកាន់កាប់តាំងពីចប់សង្គ្រាមចុះមកក្នុងឆ្នាំ80ខ្ញុំចុះមកចាយាយយូរហើយតែនាំខ្ញុំក៏មានច្រើនពេលដែល អំអាស្រ័យផលនៅលើដីហ្នឹងក៏ដាក់តាមតនមានបញ្ហាជាមួយក្រុមហ៊ុនហ្នឹងគេរៀបអស់យកហ្នឹងតើជីវភាពយ៉ាងម៉េចដែរហើយនៅក្នុងដីរបស់លោកអំដែលបានកាន់កាប់ហ្នឹងបានមានបានផលិតជាដំណាំជាស្អីបានផលហើយនៅបានផលដូចជាស្វាយដូចជាខ្នុរដូចជាដូងបានមិន
ខ្ញុំតបៃហាហកសិតដើមស្វាយចន្ទទី២រយដើមបានស្រួលផងខ្ញុំហើយអត់មានអាណាគេជាជីវភាពខ្ញុំរស់នៅសុខសានមានកូនចៅនៅជិតខ្ញុំសប្បាយរីករាយដល់អញ្ចឹងទៅកូនខ្ញុំបៃអស់ខ្ញុំក៏អត់មានអារម្មណ៍សង្ឃឹមក្នុងខ្លួនកូនតើនៅក៏គេបោកមកឯណេះក៏ម្ដាយឈឺ ហើយបាក់មែនតែនខ្ញុំហត់តែបាក់ទៅបាក់ទៅចង់ជំនឿសួរអ៊ំមួយទៀតថាដីគេបានរៀបអស់យុទ្ធទៅហើយហើយគេថែមទាំងប្តឹងលោកអ៊ំនឹងទៅតុលាការរហូតដល់តុលាការនឹងកាត់ឲ្យលោកអ៊ំនឹងជាប់គុកនឹងពីឆ្នាំទៀតតែគេប្តឹងអ៊ំពីបញ្ហាដែរដែលគេកាត់ឲ្យជាប់មានទោសអញ្ចឹងជាប់នឹងព្រោះខ្ញុំមានការប្តឹងផ្ដាល់ពីឲ្យយុទ្ធធរគេរក រឿងដីរឿងធ្លីនឹងគេហេតុអីបានគេមកផ្ដាច់ខ្ញុំយកហើយក៏ខ្ញុំមានពីដឹងប្តឹងទៅក៏គេចាប់ខ្ញុំយកទៅដាក់គុកជាប់ពី10យើងយកដីក្រុមហ៊ុនពីដើមថាខ្ចីដល់អត់បែនខ្ចីដល់ថាយកដីក្រុមហ៊ុនខ្ញុំអត់បានយកដីក្រុមហ៊ុនផងគឺដីខ្ញុំចោះមកពីលើសត់សាកដល់រស់នៅនៅកន្លែងហ្នឹងលោកអ៊ំជឿថាវាជារឿងអយុត្តិធម៌សម្រាប់លោកអ៊ំអត់មានយុត្តិធម៌ទេខ្ញុំពឹងទៅលើយុត្តិធម៌ក៏យុត្តិធម៌អត់
ังจะมีสุอมุจิธาในที่นี้เคยมีอะไรยาทอคมอะไรยาทอสำหรับไปได้ก็เลยมีช่วยเราอยู่ในทอเอาใช่ปัญหาหรือที่เดินผดอลเราพออยู่ตรงใดที่นั่นมีอะไรยาทอมีจอมช่วยถือกาจูนบุชีบรอดได้อัดทองคืออัดเมียนจมพองคือทานบาลนาสนนึงเอาดอกสายโดยครูนัยให้ขยมเจตดาวดังดังละโหดดอกครูนจอบกบให้อัดเมียนนาดังจอบโกนตังอ่ะหมูฤทธิ์ใช้มาก็จอบกบหุ่นยินก็จอบกบจากโกงขยมเอาแต่เมียนโกงขยมจากตังอ่ะให้ละให้ขยมก็หมูดาวก็อัดเมียนสังคมครูครูนเจตชื่อประตอละโหดเจ้ารองไงจังยิ่งทาปัญหาพิเศษการเมียนละหดให้เมียนได้สนาสมเตยคางมีดอกน้องมาถ่ายบานโดยจีนลูกคนใส่ในเชียงเตยดำใบช่วยโรคยุติท้อดำใบเอาอมนึงเวอร์ตลอดการจีเพียบดำไปเว้ยเมียนได้กึศจังเตยรอถนัดดอกน้องตรวจถ่ายบานเลยนะรอให้กีอัดเมียนกีอัดเมียนเกิดกูรอไอ้ปุ๊กน้องฮะที่ดังตาพิโยปุ๊กยังแต่โอเปร่าดับดับชนามาจะราอันชนามปีเต้ายังคงเมียนกาพลิกแรงมวยจะร้องไห้จังสกุลไม่จะร้องไห้รุนแรงจีมูจะนานได้ยังดาวตะนาวเกินติดมวยนั่นติดเอาเจ็บจู่เกยเต้าเกยโลกเกยช่วยอาช่วยพาอุปโลกดอกสายแน่นอนนักมวยได้ยังลงงงยังจ้าเฉียงแต่โรก็อดบ้านเราคุมแต่สระโกปังเงยแต่หน้าก็ปังเงยได้แต่ทาบ้านหน้าก็ปังเงยอมโยยังไม่ได้สมปูการช่วยปังเงยกับตายระหว่างหยาดท้อไอ้มันกึศกูไปจีบเพียบนองเลียมจีจะฉะดักนอมฉะมูลฐานเธอแต่เมื่อการโคตรเลยมาเลยบุกจีบประตูไหนใบจะเธอจีบปังเงยกับตายอมโยยังไม่จีบปูสกามเพียบบ้านหยาดท้อนะความมาเพียบหยาดท้อปลุกปุกคือลุกบ้านลุกกลมดังกึศเล่าไอ้มาดองตาคือทาคือลุกอาหายใดนองกลมเชื่ออมนองก็เจตาแบบพลายแบบเพียบมนเยเตแต่ขยมอดบ้านเยยจองพองให้ปุ๊กเกนั้นก็เกปงเลยก็ตาวกี่อดกัดกูได้กิดยำเต้าครบกลายอ้อยำบ้านอ้อยำเต้าครบกลายอ้อโรเต้ากันนาก็ชังตะกันนาชังดักเปี้ยเต้ากลายลูกคนแสนเต้าได้นงปียุบใบยุบกิดดังปุ๊กยำนั่งจังเมากิดอัดเนียนยศแน่นอนเปี้ยนั่งตะโจลเอาลูกคนแสนดังพองก้าวขากระดาอมเมียนบ้านตื่นบอสนาวกี้ยำบ้านบอสนะบอสนาวเอาคางจงกรุจีดไม่บ้านอมสมัยเจ็ดบ่าวจงกรุจีดเพราะสังกูชีร์เกินใจท่าบอสันเจือเกจับฉนาวเกินดอสไรได้นังเอามาลูบเชียชนเวงจะบางเพียงสังคมทางจำโวยนวิเกจับเปียปอนอัดดอสไรยังดาวติดตัวหายยังก่อพัดโดพลัดพัดโดเชียสังกุมทำไมมาเวงจังจะมีสุอมมุจิธาตาเนี่ยภูมิในเมียนปัญหาจมวยนังกรมหุ่นซีดีซีเคดีซีได้รับออยอดได้แต่นั้นแต่เกิดเมียนพอลปีบาไอโดยอมได้ได้สมมุติเกิดเมียนตัดพอลบาตาเราอมมุ้ยเกย์ไม่จึงยัง
มกิพาบักละตกกิกัดบานด้วยขึ้นจ้าได้สังคมท่าตำน้ำยกนายนกนกแก่ยังบานละไงรวนละไงดาวอ่าเต้าเต้าก็ยังปะบักเชียงกิให้กิได้กิในยังกิอัดเต้าปะบักด้วยยังกิปะบักด้วยขมิ้งกิอัดสตูในสตูนอกด้วยยังสตูนะบุญนี้ปะบักจ้ากิปะบักกิปะบักคนกิขมิ้งกิใบขมิ้งยังปะบักนกจ้าให้โกนเต้าตัดมันเลยบอกกลมหุ่นบอกเตี้ยจังสมิบสูลอมมุติธาเจธาอะไรฟังหามีนหายอดมีนใดมันตาเตยทั้งไงครับมุกอมสังคมเหลือไอ้ที่เหลือไว้ดำใบจิ้มจิ้มจิ้มตุ่มร้อนดอลทั้งไงเตยวันยังยังเตาของมุกนั่งเหลือซักยังมีนอ่ะยังบานตึกบานใดนั่งบานต่อสู้โกนบอดบ้านตั้งโกนดูไอ้บางยังคำนั่งคำดำใบโกนเนื้อรัวนั่งไงสังคมบางทีอากาศใดเอาไอ้อดวิจเนียมาจะวัดนั่งไอ้แล้วจังการนี่อมมีนอะไรปีวันเดียวยำสมเปรี้ยวเอาลูกมวยเชียร์เนี่ยคณะดักยอมทางเนี่ยทอเชียร์ไอ้ก็สมเอาคือช่วยต่อสลายไปเรื่องใดนี่ไอ้บ้านตะเชียร์จนเนื้อกรุบกรอนรวมเนื้อเมียนสลายเพียบดำใบนำรงเรื่องโดยเคโดยไอ้หายก็สมเอากระทาไปบ้านโดยเชลุกหุ่นแสนไอ้ลูกช่วยต่อสลายนู่นเลยสังกรมนุษย์ได้เอามนุษย์ปะบะอย่างนี้เมียนจับจัดอย่างนี้สมอ้อยลุกมือมาโครยพองนี่มือมาโกนเจ้าพองเจ้าลูกอมน่าจะมีสักคนเลยลูกคนแฟนเท็จแต่จังลูกอมมันจะปึงเปียกอดในชานดอนจะเคยเมียนจุยพองอัดเมียนเงินใต้ใครเราเนาลุกเนาเมียนรับนาจอาจจะวาพกตอนบานเลยชนาวน์เลยแรงกำสขาไอ้จังตอนบานจังโกเกมันเห็นปะว่าไอ้เอาอย่างไรก็อัดนะก็อัดมันยิ่งอัดได้อัดต่างหากบาจิจงกรานี่ต่างนี่มาชิมาโคกน้ำส้มแฟนนกุลลูกอมอุ่นตุ้มและจีปูรอดโรงกุ้งราชาปัญหาได้คลีนภูมิหล่อเปียงคุมตะเจตรกปงตะลักแขกปงชนางได้ปัญหาระบอเนี่ยภูมิหล่อเปียงยังต่างไงตาบานออกมันลายอ๋อระยะเปจียงดอกชนามหายแต่เธอเอาชีวิตเพียรบอกปุกก่อนนั่งจุดในตุกลบบะอย่างคลั่งสำหรับการรุ่นหนึ่งจิจงกรานี่ชิมส้มอ๋อก้นน้ำส้มจุดเรียบเรียบลูกอมบ้าสมอ๋อก้นลูกมวยสมอ๋อขมวยเมียนสกเพียบไปแล้วดำใบช่วยดักน้อมรัฐาไปบ้านดักไรดูอาบานไปคือคนเอาโดยดำวิ่งสมอ๋อก้นไงสมอ๋อลูกมวยเจตตาตรากลางเนี่ยบ้านละอ๋อต่อตัวมกกับอ๋อขมวยจุดประเทศแต่อุปสรรคจังไอ้สะอาดตัวมกไอ้ดักน้อมบานไปคือจนจราบก็กอดน้องประเทศทำไปคือยังตั้งมูลจ้าอันสมอ๋อสบายวิทยุคลายป๊อกส่งจูนเต็กส่งเพียร์ชาลุงนันเนียงสดับชิติมิตรัยตอนนี้ส่งบัญชีลุงนันเนียงตามนันสดับกับส่งเพียร์ระบอบลูกเป็ดสวรรค์ชิมวยนังจุนปีกาโมปีบรรดาแขกมวยจำนวนดับมันโจรวงทัวร์มหาปัตตกรรมระบอบคณะปะสังกูจิตในไทยที่ดับรำคายธนูชนามปีปอนระบายนี่จ้าจองนังทาตากับส่งเพียร์ระบอบลูกเป็ดสวรรค์ชิมวยนังจุนปีกาโมปีบรรดาแขกมวยจำนวนมีอัตนาในคำสายอย่างนั้นโดยใช้ส่งบัญชีลุงนันเนียงตามนันสดับโดยต่อเติมบ้านจุนเรียนสู้บองเพราะบ้านบ้านเรียนสู้บองบองเรียนช่วยให้ยมดังถ้าบองมาปิดขายกระแจบ้านบ้านยมชิมูเชียดีในขายกระแจบ้านไงนี่คือจิตไงที่ดับพรำคือกระนาปาสังกูเชียบ้านเรียบจอมทเวอร์มหาปัตตกะมหังสาในขนมเดียบโลกเชียปรดขมายมเนี่ยให้โลกจิจนประกาศเทียดโลกมาโจรวมทั้งดาวเกี่ยบังคำหรือก็มาได้ตักจัดบ้านอ๋อมาได้ตักจัดขยมมารอเปย์บอลเรียนต่างหากจะมีปัตตกรรมหรือก็บนที่มันดูไงดอกนูก็ได้ขยมมันเถื่อนมาได้ปูชิสต์บองยมได้บ้านตาลกโยอย่างนาได้ชมพูดาลัตพอลในการบอชนาระบอคณะกรรมการชี้ติดจำการบอชนาตามประกาศทางคณะปะยี่จนการไปเชื่อตัวบานหกสับผมใบอัสนะให้หนึ่งคณะปะสังกูเชื่อตัวบานห้าสับพระอัสนะครองเนียมโลกเชี่ยไปเชี่ยบรอดมรุกนั่งตาโลกอาจจะตัวโยบานได้ปะบางยมมันอาจจะตัวโยบานในผัวการบอชนาดีโกโยบอมันอาจจะรอดสลักนาดาวิอาชีคระเตคือกอดพลอนหรือกอดลุยสลักนาบางยมจังยมมาเตรียมตีสลักนาบางยมบางในเงี้ยบอกขังในวิญญาบองเพราะกอดยี่จนติกาให้
បងប្រុសបានអញ្ជើញមកពីខេត្តសៀមរាបខ្ញុំចង់សួរអនុញ្ញាតបងប្រុសបន្តិចថាបងប្រុសមកនេះដោយសារអ្វីដែរក៏មកតាមរថយន្តឬក៏មកតាមអ្វីបាទមកតាមរថយន្តបាទតាមរថយន្តក្រុងមកតាមធ្វើដំណើរតាំងពី4 5ថ្ងៃមុនចង់ឲ្យលោកបញ្ជាក់ថាលោកមកនេះមានគោលបំណងអ្វីបាទខ្ញុំមកគោលបំណងដើម្បីរួចយុទ្ធសាស្ត្រនៃការបោះឆ្នោតឥឡូវក៏បោះឆ្នោតមើលទៅឈ្នះឈ្នះឈ្នះដូចស្រាប់ទៅដូចជាយើងចាញ់វិញគេបន្លំតួលេខរបស់យើងអញ្ចឹងខ្ញុំមកនេះដើម្បីបោះបាត់កម្មទៀមទារស្លឹកឈើរបស់ខ្ញុំវិញខ្ញុំជាជនពិការក៏មានសិទ្ធិខ្លាំងទីជាតិដូចបងប្អូនទាំងអស់គ្នាខ្ញុំចង់ឲ្យលោកបញ្ជាក់ពីឈ្មោះលោកហើយនឹងលោករស់នៅស្រុកអីភូមិអីបាទខ្ញុំឈ្មោះឈនឆេននៅភូមិប្លាបឃុំកូដងស្រុកកូជុំខេត្តសៀមរាបរយៈពេលកន្លងមកគណៈបក្សសង្គ្រោះជាតិបានរៀបចំធ្វើមហាបាតកម្មអហិង្សាចំនួន3លើករួចមកហើយឥឡូវលើកនេះគណៈបក្សសង្គ្រោះជាតិបានរៀបចំនៅទីលានប្រជាធិបតេយ្យហើយប្រកាសថានឹងធ្វើបាតកម្មជារៀងរាល់ថ្ងៃក្នុងនាមលោកជាពលរដ្ឋម្នាក់ហ្នឹងតើលោកយល់ដូចម្ដេចបាទបាទខ្ញុំយល់ថាល្អមែនទែនបាទបាតកម្មនេះมันអាចដកបានទេយើងត្រូវតែតស៊ូរបស់គ្នាដើម្បីរួចយុទ្ធសាស្ត្រទៅបានអញ្ចឹងខ្ញុំជាជនវិការមួយខ្ញុំសុចិត្តមកលើកចិត្តបងប្អូនទាំងអស់គ្នាក៏ដើម្បីប្រទេសជាតិរបស់យើងហើយខ្ញុំក៏ស្រឡាញ់យុទ្ធសាស្ត្រលោកហ៊ុនសែនក៏ដឹកនាំប្រទេសអត់ទៅល្អដែរអស់ព្រីឈើអស់អីចឹងហើយដើម្បីបំផ្លាញធម្មជាតិយុទ្ធសាស្ត្រឬយោដីរាជហើយអ្នកមានអំណាចយោដីជាវរដ្ឋហើយខ្ញុំជាពិសេសមានការរស់រងឲ្យដោយលំបាកវេទនាដោយគ្មានមានតែដើមទាំងនិយាយចំក៏ដឹកនាំប្រទេសគ្មានបានផលអ្វីសោះសម្រាប់ជាវរដ្ឋដូចជឿនបាទនឹងទៅលោកនៅខេត្តកាជ្រែអានេះវិញតើលោកមានចំណាប់អារម្មណ៍បែបណាដែរនៅពេលដែលគណៈបក្សសង្គ្រោះជាតិបានរៀបចំធ្វើមហាបាតកម្មវិញជារៀងរាល់ថ្ងៃបាទបាទខ្ញុំអខ្ញុំចង់បានអញ្ចឹងព្រោះថាពេលដែលយើងធ្វើបាតកម្មរាល់ថ្ងៃអញ្ចឹងទៅអាចយកឈ្នះហើយម្យ៉ាងទៀតខ្ញុំអស់ចិត្តពេលដែលខ្ញុំមកពីខេត្តឆ្ងាយអញ្ចឹងខ្ញុំចង់ឲ្យមេគណៈបក្សសង្គ្រោះជាតិធ្វើរាល់ថ្ងៃនឹងដើម្បីទៀងទីឲ្យបាននៅពេលដែលលោកអញ្ជើញមកនោះតើអាជ្ញាធរឬក៏ដូចជារដ្ឋាភិបាលមានបានខាត់ខាំងលោកទេបាទអពេលដែលខ្ញុំមកហ្នឹងគេបានគម្រាមពីបីដងដែរថាមិនអោយខ្ញុំមកប៉ុន្តែខ្ញុំប្រាប់គេទៅវិញថាបើដាក់ច្បាក់ខ្ញុំត្រូវយកដាច់ទេគេដាច់មកដែរគេមកគម្រាមខ្ញុំពីបីដងដែរក៏ប៉ុន្តែខ្ញុំត្រូវជាមកជាដាច់ខាតព្រោះប្រទេសជាតិរបស់ខ្ញុំលិចលង់បាទចោប្រជាពលរដ្ឋដែលរស់នៅស្រុកភូមិរបស់លោកហ្នឹងមានការអញ្ជើញមកដូចលោកទេបាទអត់មានទេអត់ទៅមានដែរប៉ុន្តែរឿងគេខ្ញុំអត់ដឹងប៉ុន្តែចំពោះខ្ញុំមួយខ្ញុំត្រូវជាមករហូតដើម្បីទៀនទាដើម្បីឲ្យខ្ញុំមកនេះដើម្បីឲ្យគេមើលឃើញខ្ញុំឲ្យគេមកតាមខ្ញុំមកធ្វើមហាបាតកម្មហិង្សានេះមកតាមខ្ញុំព្រោះតែរឿងរបស់គេខ្ញុំអត់ដឹងបាទបែរសំណួរសួរទៅបងប្រុសដែលនៅខេត្តសៀមរាបហ្នឹងតើបងប្រុសមកហ្នឹងតើមានអាជ្ញាធរឬក៏ប៉ូលីសនគរបាលអីបានខាត់ខាំងបងទេបាទគេមិនខាត់ខាំងយើងទេបើគេគិតថាគេមិនសូវពើមួយយើងគេដឹងថាទឹកចិត្តរបស់គេគេមិនចូលចិត្តយើងប៉ុន្តែគេអត់មាននិយាយគម្រាមអីទេបាទពីចុងក្រោយនេះចង់ឲ្យលោកបង្ហាញពីទឹកចិត្តរបស់លោកប្រាប់ទៅសាធារណមតិជាតិនិងអន្តរជាតិស្ដាប់ដឹងឮថាលោកជាជនពិការមួយរូបក៏មានទឹកចិត្តមកធ្វើចូលរួមនឹងបាតកម្មនៃគណៈបក្សសង្គ្រោះជាតិដែរបាទខ្ញុំសូមអរគុណសូមសំណូមពរបងប្អូនទាំងអស់គ្នាគុំតើណាសោះហើយយើងត្រូវតែរួមរងគ្នានៅទាំងអស់គ្នាដើម្បីកុំឲ្យប្រទេសយើងបាត់បង់តទៀតដូចកោះត្រល់អីជាដើមអីណានេះឯដើមព្រៃឈើអស់លីងដល់ជួឆាយអស់យើងសំណូមពរដល់អន្តរជាតិដល់ឲ្យជួយប្រទេសខ្មែរផងឥឡូវតទៅជួយបាទខ្ញុំអរគុណបាទខ្ញុំសូមបញ្ជាក់បន្តិចតែត្រង់សំណួរមួយថាលោកអញ្ជើញមកនេះតើបានថាវិការណាដែលបានមកនេះបាទការខ្លួនឯងបាទខ្លួនឯងទីងទូចអាចមកទិញបាយទុកទល់បានបាទតែងាកទៅលើបងប្រុសវិញចង់ឲ្យបងបញ្ជាក់ពីគោចំហបងឲ្យចុងក្រោយនេះតើបងប្រុសមានអ្វីជាផ្ញើសារដល់បងប្អូនខ្មែរទាំងក្នុងនិងក្រៅស្រុកដែលតាមដានព្រឹត្តិការណ៍របស់ប្រជាពលរដ្ឋដែលចូលរួមធ្វើមហាបាតកម្មអហិង្សានេះបាទខ្ញុំសូមផ្ដាំផ្ញើទៅខ្មែរក្រៅប្រទេសនិងក្នុងប្រទេសទាំងអស់ត្រូវជួយគាំទ្រនៅបាតកម្មអហិង្សាដែលធ្វើនៅថ្ងៃទី15រហូតនេះសូមបងប្អូនមេត្តាជួយគាំទ្រហើយជួយលើកទឹកចិត្តដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ខ្ញុំក៏សូមសួរបន្តិចទៀតដែរតើលោកដែលអញ្ជើញមកឲ្យលោកជាជនពិការទៀតតើបានថាវិការណាដែលមកគ្រប់គ្រងលោកដែលមកដល់ទីក្រុងភ្នំពេញនេះបាទមានមិត្តភ័ក្តិរបស់ខ្ញុំដែលគេឃើញខ្ញុំថាខ្ញុំជាមនុស្សម្នាក់ស្នេហាជាតិគេនឹងជួយលុយតិចតួចដើម្បីឲ្យខ្ញុំធ្វើសហយមកតាមឡានណាម្នាក់10000 20000អញ្ចឹងដែរសរុបទៅបានថាជា6 70000ដែរគេឃើញខ្ញុំតស៊ូនឹងប្រទេសជាតិណាបានសូមថ្លែងអំណរគុណបងប្រុសទាំងពីរដែលបានធ្វើកិច្ចសម្ភារជាមួយនឹងវិជុខ្មែរប៉ុបបាទសូមជម្រាបលាបាទបាទបាទអរគុណបងអរគុណជម្រាបសួរលោកបាទសូមអញ្ជើញមកពីខាងណាណាខ្ញុំមកពីខេត្តបន្ទាយមានជ័យខ្ញុំមកនេះគឺខ្ញុំមានគោលបំណងថាទីទីរស្លឹកឆ្នោតដល់អត់មានភាពប្រក្តីក្នុងការបោះឆ្នោតគ្មានយុត្តិធម៌ខ្ញុំមិនអនុញ្ញាតឲ្យលោកហ៊ុនសែននិងអភិវឌ្ឍប្រទេសជាតិដល់លោកមលីតទៅទៀតទេការអភិវឌ្ឍប្រទេសជាតិដល់លោកមលីរបៀបនេះខ្ញុំអត់ចូលសម្មិនគាំទ្រលោកហ៊ុនសែនឲ្យអភិវឌ្ឍការបោះឆ្នោត
chia bố rốt ạ dân tập hồ phúc ở lùi nông sông sông sắp rốt bà cha đi nâng nhóm đây lấy luôn nhóm đây lấy luôn nhóm sông bà lấy nhóm đây lấy luôn nhóm đây lấy luôn nơi chứ nàng nhóm đây là tiên tiêu rồi sẽ lắc cháu nhóm nhóm bình nhóm bình an thì nhát ai lúc cũng sẽ tăng nó bật đi to là tiên bình ตากันเพื่อปฏิกรรมอหังการนี่จํานวนไม่เลิกรุ่นมาหายลงเป็นบ้านจูรุ่นได้บ่ยอมชี้เรียงรอนหรือในกิจการខ្ញុំតែងតែគ្រប់គ្រងសង្គ្រោះជាតិតាំងពីលោកសំរាំងស៊ីមកវិមកពីស្រុកក្រៃថ្ងៃទី19ខែផលរហូតមកដល់សប្តាហ៍នេះខ្ញុំមិនដែលហាមមកជារៀងដរាបបានឲ្យខ្ញុំសូមជម្រាបជូនថាលោកហ៊ុនសែននេះណាគាត់តែជាអ្នកកិច្ចការគាត់ច្រើនតែនិយាយថាលោកយោបាយអភិវឌ្ឍន៍យន្តពីការ ไอ้ประโมชนปิกาบ้านมวยจํานวนเต็มแต่สําหรับខ្ញុំដែលជាជនពិការខ្មែរម្នាក់មិនដែលស្គាល់អំពើរបស់លោកហ៊ុនសែនបានមកគ្រប់ចង់ជាប់តាំងនៅពីឆ្នាំមកគាត់ប្រមូលបាយតប្រាំលោកហ៊ុនសែនឡើងកាន់អំណាចខ្ញុំមិនដែលស្គាល់អំពើរបស់លោកហ៊ុនសែនបានមកគ្រប់ទេលោកឯងឈប់ធ្វើនយោបាយប្រជាពិភពតខ្ញុំអត់ទទួលស្គាល់លោកឯងនយោបាយប្រជាពិភពគឺខ្ញុំលែងទទួលស្គាល់តែចឹងជាខ្ញុំដើរប្រមូលជនពិការទូទាំងប្រទេសវិញលោកឯង
បានជាលោកមកទីលានប្រជាធិបតេយ្យនេះបានបាទខ្ញុំមកទីលានប្រជាធិបតេយ្យក៏ដោយសារថាស្រុកឆ្នោតចាញ់ក៏ខ្ញុំមិនគិតឈ្នះក៏ខ្ញុំមិនថាឲ្យតែយុទ្ធធម៌ខ្ញុំទទួលស្គាល់តែខ្ញុំឈរនៅលើឆាកតាក់ប្រជាពលរដ្ឋលោកចាំបានហើយប្រជាពលរដ្ឋលោកចាំបានហើយអំពើអយុត្តិធម៌សង្គមពលករចំណាក់ស្រុកជួយដោះស្រាយភេទចុកទៅប្រទេសចិនអ្នកណាអ្នកទទួលខុសត្រូវអ្នកណាមួយណាទទួលខុសត្រូវបើពុកក៏លួយផ្នែកការហិង្សាអយុត្តិធម៌សង្គមជួយដោះមនុស្សយុត្តិក្រៅប្រទេសនៅពេលដែលកម្មការនីរងគ្រោះនេះអ្នកណាអ្នកទទួលខុសត្រូវសួរថាលោកហ៊ុនសែនទទួលខុសត្រូវក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរម្នាក់ខ្ញុំឈឺចាប់ក្រៃលែងខ្ញុំដីលែងលក់ខ្ញុំមានផលវិស្នាក្រោះណាស់ដែលបានកើតមកក្នុងកើតមកជាកូនខ្មែរម្នាក់ហើយមានមេដឹកនាំរបៀបនេះគឺខ្ញុំមានផលវិស្នាក្រោះណាស់ស្ទុយពីប្រទេសគេដែលគេស្រឡាញ់ជាតិសាសន៍របស់គេខ្ញុំសោកស្ដាយខ្ញុំមានការសោកស្ដាយជាទីបំផុតដែលខ្ញុំកើតមកជាកូនខ្មែរហើយអស់លោកដែលយកទៅសម្រាប់ខ្ញុំនិយាយសុភាពអស់លោកយកទៅរៀបពាក្យថាអស់លោកហ៊ុនសែនស្រាប់លេខខ្លាចស្លាប់ហើយស្លាប់ដើម្បីជាតិចុងក្រោយនេះខ្ញុំជម្រាបអស់លោកថាជីវិតជូនជាតិធាតជូនម្ដាយរាងកាយជូនព្រះធរអរគុណអរគុណបាទសូមអរគុណបាទជាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នាទីសប្បុរសធម៌ដែលមានជាលំដាប់លំដោយដូចតទៅបាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីនាទីជួបជាមួយនឹងសប្បុរសជនរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះរួមមានអ្នកស្រីកុយសុខាមនោះនៅទីក្រុងអូតាវ៉ាប្រទេសកាណាដាបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន100ដុល្លារម្ចាស់មូលនិធិខ្មែរប៉ុស្តិ៍នៅរដ្ឋ Chicago សហរដ្ឋអាមេរិកបានឧបត្ថម្ភទឹកប្រាក់ចំនួន200ដុល្លារសហរដ្ឋអាមេរិកជូនក្លឹបយុវជនសម្លេងខ្មែរអន្តរជាតិជូនក្រុមនិស្សិតខេមរិន50ដុល្លារប្រគេនជូនព្រះសង្ឃបុត្របន្ទិញចំនួន100ដុល្លារជូនលោកអសុខាចំនួន10ដុល្លារជូនកញ្ញាមូនស៊ីម៉ុនចំនួន10ដុល្លារអ្នកស្រីធីណាច័ន្ទព្រមទាំងគ្រួសារបានឧបត្ថម្ភទឹកប្រាក់ចំនួន100ដុល្លារក្នុងនោះទឹកប្រាក់50ដុល្លារឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍នឹង50ដុល្លារសម្រាប់ទិញម្ហូបអាហារក្នុងមហាបតកម្មរបស់គណៈបក្សសង្គ្រោះជាតិប្រដេជគុណសឿនហាយបានឧបត្ថម្ភមកដល់គណៈបក្សសង្គ្រោះជាតិចំនួន60ដុល្លារសហរដ្ឋអាមេរិកជូនវិស័យខ្មែរប៉ុស្តិ៍ចំនួន40ដុល្លារសហរដ្ឋអាមេរិកពីទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីសប្បុរសជនខ្មែរតាមរយៈលោកឯកច័ន្ទហួរបានឧបត្ថម្ភជាថវិកាចំនួន1000ដុល្លារអូស្ត្រាលីក្នុងនោះទឹកប្រាក់ចំនួន100ដុល្លារអូស្ត្រាលីឧបត្ថម្ភទៅដល់វិស័យខ្មែរប៉ុស្តិ៍និង900ដុល្លារអូស្ត្រាលីប្រគេនជូនព្រះសង្ឃបុត្របន្ទិញសូមជម្រាបថាចំនួនទឹកប្រាក់1000ដុល្លារអូស្ត្រាលីបានមកពីលោកមង្គលផននិងភរិយាលោកស៊ូសុផានីនិងគ្រួសារលោកពូនស្រេងនិងអ្នកស្រីសុកឡាងលោកចឹកផននិងអ្នកស្រីគឹមលៀងលោកសនថុលនិងភរិយាលោកខុនមិចព្រមទាំងកូនចៅលោកអឹងប៊ុនហួរនិងភរិយាលោកស៊ូយៀននិងភរិយាលោកលឹមស្រេងហៅសីឡានិងភរិយាលោកជីលីណាលោកយាយយ៉នលោកអឹងប៊ុនហុកតាមរយៈលោកឯកច័ន្ទហ៊ូដដែលលោកលឹមសៀនិងអ្នកស្រីវ៉ាន់ឌីហុងបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍សម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាចំនួន100ដុល្លារអូស្ត្រាលីលោកសុកពៅឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន100ដុល្លារអូស្ត្រាលីសម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាលោកម៉ែនរីបុល
ឧបត្ថម្ភដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន 50 ដុល្លារអូស្ត្រាលីសម្រាប់ទិញមកផ្សាយចូលមកកាន់ប្រទេសកម្ពុជាលោកសូនីម៉ែនឧបត្ថម្ភវិទ្យុខ្មែរប៉ុស្តិ៍ 50 ដុល្លារអូស្ត្រាលីសម្រាប់ទិញមកផ្សាយចូលមកកាន់ប្រទេសកម្ពុជាបាទខ្ញុំសវណ្ណរិទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញ Kampuchea,
นาไปโดนตาทำไมทำไทยกันซาตกจูนไข่มาราเลยก็ไม่จงมานอนรอยสามสักน้ำสนลองมองเลยตกตอบเลยอัตราពេលវេលាវិទ្យុខ្មែរប៉ុបនឹងវិលមកជួបអស់លោកអ្នកនាងជាថ្មី